បាទទស្សនាទឹកទី2បន្តទៀតរវាងប្រវីកីឡាករកម្ពុជានិងលោកយអដសិទ្ធសាមប្រយ័ត្នរៀងខ្លួនបាទប្រវីមិនធ្វើអ្វីមួយយ៉ាងទេប្រហែលជាមិនអាចដណ្ដើមជ័យជំនះពីលោកយអដបានទេត្រូវធ្វើការដាក់ធ្វើកិច្ចការផ្ទះធ្ងន់ជាងមុនបាទបង្កើនការបង្ហាត់ធ្វើឲ្យធ្ងន់ជាងមុនចំណែកនេះប្រវីមានអីល្អយើងចាំតាមដានរបស់គ្នាអ្នកដើរបែកចូលទៅលើរបស់ប្រវីអត់ទៅអីទេដាក់តាមលោកយអដយកជើងដាក់ចង្កូលរបស់ប្រវីក៏បែកត្រង់ចង់បត់ដៃឆ្វេងមួយចង់ឲ្យបត់ដែរប៉ុន្តែអត់តល់គោលដៅប៉ះបរះផងអីផងចូលចាប់រុញអត់ទៅនឹងខ្សែរែង7មជុំខ້ອຍចេញមកចេញក្រាញលុះចេញអត់ចេញលោកយអដខ្លាញ់រំវិពោះចង្កូលឆ្វេងមួយអាញាកដាឃើញតែស្អិតពេកក៏បំបាក់ទេហើយមកជើងមុនរបស់ប្រវីចូលចាប់ខ្ញុំវត្តកាយឆ្វេងចិត្តតែមិនបានក្រាញគាត់ក្រាញជាប់មិនឲ្យប្រវីធ្វើអីគង់ទៅមកតែជង្គង់របៀបនេះគឺមិនស្និទ្ធទេហើយចំក៏មិនพ้นដែរលោកយអដជាបេះកាយស្ដាំមកវិញតែអត់ដល់ដូចគ្នាប្រវីក្រាញលោកយអដក៏ក្រាញញាកដាក៏ក្រាញដែរក្រាញអត់ឲ្យពុតតទៀតក្នុងលក្ខណៈហ្នឹងគឺបលាស់ចាញ់រៀងរង្វើលគាត់ខ្មងទៅចុយអើយលោកយអដផ្លត់ស្ងៀតបាត់ហើយលោកយអដផ្លត់ស្ងៀតបាត់ហើយព្រំវីដូចរើបានការដែលកំណត់មួយដែរព្រំវីរើបានកំណត់ហើយណាបាច់ពងមន់បានហើយតែមិនចាំបាច់ហត់ច្រើនយើងចាំទស្សនាមើលចំតាណារូបភាព slow ពីបងបច្ចេកទេសចំកលាក់ជើងហ្មងបាទគាត់កងខ្មងគ្នាមិញនេះគឺផ្លត់គ្នាបាទមានប្រមាណនេះហើយដែលកងខ្មងគ្នាហើយផ្លត់គ្នាកីឡាករថៃប្រមាណរូបហើយដែលផ្លត់បែបនេះចំកលាក់កជើងលោកយអដតែម្ដងបាទគឺកលាក់កជើងខាងស្ដាំនោះឯងទៅមកកំឡោះទៀតបាទជាប់បត់កជើងតែម្ដងចឹងបានថាហ្នឹងណាបាទគុណខ្មែរគឺអាចមានគ្រោះថ្នាក់គ្រប់វិនាទីគឺបាទការប្រកួតដ៏ជឿចិត្តបានត្រឹមតែ2ទឹកប៉ុណ្ណោះបាទសម្រាប់ព្រំវីសងសឹកបានសម្រេចដោយបច្ចេកទេសនៃការទាត់ស្មងជើងដែលធ្វើឲ្យបាទលោកយអដមិនអាចតស៊ូបានដោយខូចជើងតែម្ដងដូច្នេះជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមព្រំ